ចឹងអឺតទៅនេះខ្ញុំកណាថ្មសូមឱកាសល្មមដើម្បីបានពោលនៅធម្មកថាខ្លះហើយលើញាតិញោមថាចង់សាកសួរបញ្ហាខ្លះដូច្នេះចែកពេលជា2អញ្ចឹងខ្ញុំណាថ្មមិននិយាយវិញណាហើយអ្នកចង់សួរមកចិត្តនេះហើយកុំឲ្យខាតណាមិញលើកឲ្យពីយ៉ងថ្មាថាអឺថ្ងៃនេះគឺជាថ្ងៃបុណ្យចម្រើនបជនបជនអីគេញាតិញោមហ្នឹងជនមានអាយុអឺចាស់ចាស់បុរាណយើងលោកចេះនឹកឃើញកម្មវិធីនោះអឺសម្រាប់ការជួបជុំក្រុមញាតជាពិសេសគឺអ្នកនៅក្នុងអវាទឬក៏អ្នកនៅក្នុងដែលធ្លាប់នៅក្នុងអាណាព្យាបាលនឹករលឹកឃើញចំពោះអ្នកដែលមានឧបការៈហើយបុណ្យចម្រើនបជននេះយើងដឹងហើយថាគេប្រពៃឡើងមិនមែនសម្រាប់កូនក្មេងអីទេណាដូចជាសម្រាប់ពុកម្ដាយសម្រាប់គ្រូសម្រាប់ពធេរៈចាស់យេរងគឺសម្រាប់អ្នកដែលមានឧបការៈហើយអ្នកដែលនឹករលឹកឃើញនៅគុណឧបការៈនោះជាអ្នកប្រពៃធ្វើណាក៏ដូចជាកតញ្ញុតាអញ្ចឹងដែរណាក៏ផ្ដើមឡើងពីភាពកតញ្ញុនឹងឯងហើយបុរាណយើងតែងលើកយកអំពីធម៌3មកនិយាយពីការជប់លៀងអបស្ទប់ជីវិតហើយនឹងដើម្បីឲ្យយើងរៀនចេះអនុគ្រោះដល់ជីវិតហៅថាអនុប្រទានកម្មជាដើមនោះកាលណានឹកឃើញទៅដល់ការរស់នៅនៅពេលនេះអ្នកទៀមទាក្នុងការរស់នៅមិនមែនតែបដិយគុណទេញាតិញោមដែលកំពុងតែធ្វើបុណ្យចម្រើនបជនប្រគេនបដិយគុណហ្នឹងចង់ឲ្យតែបដិយគុណមានបជនវិញឬក៏ខ្លួនឯងចង់វិញដែរចង់វិញដែរតែហ្នឹងហើយស្មើគ្នាទេក្រំថាបដិយគុណគឺជាអបជិចមួយដែលញាតិញោមសម្ដៅមករកប្រពៃជាកម្មវិធីបុណ្យនេះឡើងហើយធាតពិតនៅពេលដែលបុណ្យចម្រើនឡើងមិនមែនតែបដិយគុណទេបុណ្យហ្នឹងគឺកើតនៅក្នុងចិត្តរបស់យើងគ្រប់គ្នាដូចគុណគ្រាន់តែទទួលទេមែនទេអ្នកធ្វើមែនទែនគឺយើងនឹងឯងដែលយើងរៀបចំយ៉ាងណាឲ្យទៅជាបុណ្យពិតប្រាកដក្នុងចិត្តរបស់យើងក្នុងការរស់នៅរបស់មនុស្សយើងដូចខ្ញុំកណាត្មាធ្លាប់និយាយរឿយៗក្នុងធម្មទេសនាអញ្ចឹងគឺតម្រូវការនៃជីវិតរបស់មនុស្សខុសពីសត្វបន្តិចមនុស្សត្រូវការទាំងសុខភាពផ្លូវកាយហើយនិងសុខភាពផ្លូវចិត្តដែលឡែកសត្វដែលឆានប្រច្រើនឲ្យតែបាន
អាហារបរិភោគកន្លែងវានៅស្រួលដូចជាបានណាមែនទេសុខភាពប៉ុណ្ណឹងបានណាណាចំណែកមនុស្សយើងរស់នៅអាស្រ័យកត្តាទាំងពីរគឺសុខភាពផ្លូវកាយហថាកាយិកសុខហើយនិងសុខភាពផ្លូវចិត្តហថាចេតសិកសុខហើយបើនៅស្រុកនេះអាត្មាឃើញថាសេចក្តីសុខផ្លូវចិត្តនឹងរឹតតែសំខាន់ណាពីព្រោះអីយើងមិនសូវព្រួយបារម្ភអីប្រមាណទេទោះបីជាចាស់ទៅអស់ការងារអីហ្នឹងក៏មាន pension មែនទេហ្នឹងហើយដូចមិនអីទេណាហើយចាស់បន្តិចទៅទៅនៅ nursing home ហ្នឹងហើយត្រៀមខ្លួននៅហ្នឹងហើយហើយក៏ថ្មអនុមោទនាដែរចំពោះកូនចៅណាដែលទុកថែរក្សាឪពុកម្ដាយនៅផ្ទះបានល្អនោះណាហ្នឹងក៏ជារឿងល្អមែនទែនក៏ប៉ុន្តែញាតិញោមកុំសង្ឃឹមពេកណាញាតិញោមចាស់ចាស់បើគេយកទៅដាក់ទៅទៅហ្នឹងហើយបើគេយកទៅដាក់ទៅទៅហើយរៀនរស់ទៅតែបើមានកូនគេមើលក៏នៅទៅនឹងកុំទៅអីហ្នឹងហើយពីព្រោះអញ្ចេះញាតិញោមចាស់ចាស់បើមើលតម្រយមើលតែមិនស្រួលទេលោកតាកូនគេបំរុងប្រហែលប្រហែលណារៀនអង់គ្លេសនិយាយមែនណាអត់ទេរៀនតាពាក្យណាសម្រាប់ហៅពេទ្យហ្នឹងហើយពាក្យណាយើងត្រូវការអីរៀនអាហ្នឹងរៀនអាហ្នឹងឲ្យចេះសំខាន់ណាហ្នឹងហើយពីព្រោះអាត្មាពីមុនគិតថាឲ្យតអ្នកនៅអូស្ត្រាលីចេះអង់គ្លេសទាំងអស់ឲ្យតអ្នកនៅអាមេរិកចេះអង់គ្លេសទាំងអស់ប៉ុន្តែមានអ្នកអត់ចេះដែរតាមែនទេហ្នឹងភាពលំបាករបស់ចាស់ចាស់ដែលនៅ nursing home អត់មានរឿងអីរឿងភាសាហ្នឹងហ្មងហ្នឹងហើយហើយម្ហូបអាហារផងដែរមហូបអាត្មាចាំជួយស្រួលពេលថ្ងៃនឹងទៅទៀតអញ្ចឹងបើមើលតំណងពូអាត្មាកាលមកលើកទី1ញោមអមលក្ខណៈជូនអាត្មាទៅកន្លែង Nursing Home ទៅជួបបាសក់ម្នាក់ខ្មែរយើងនោះគាត់ទៅនៅកន្លែងនោះហើយអាត្មាសួរគាត់សួរគាត់ថាញោមមកនៅក្នុងពេទ្យនឹងរយៈពេលប្រហែលហើយគាត់យំមកសទុះសិនហើយគាត់ថាគាត់និយាយថាខ្ញុំកណាជាប់គុកងឹតនេះ2ឆ្នាំហើយឃើញអញ្ចឹងយើងយល់អារម្មណ៍គាត់ថាគាត់ប្របាអីពេទ្យគេថែអត់អីទេនិយាយពីពេទ្យគេផ្លាស់ប្ដូរគ្នាគេមើលអត់អីទេក៏ប៉ុន្តែអ្នកអា feeling របស់គាត់នេះគាត់នឹកស្រុកខ្មែរហ្នឹងហើយគាត់ជាសំណោះថាបើពេលឈឺពេលអីមានគេមកសូធរមានអីអីគាត់នឹកអានោះហ្នឹងហើយអញ្ចឹងញាតិញោមនៅស្រុកនេះរៀនរស់សារឡើងវិញម្ដងទៀតដែរសំណាងឲ្យថាមានពេទ្យមើលប៉ុន្តែបើយើងមិនចេះទទួលសំណាងទៅជាអភ័ព្វមែនទេរឿងច្រើនណាស់ដែលក្នុងជីវិតយើងតាមពិតយើងកំពុងតែបាននៅអវ័យមួយដែលអ្នកផងទាំងពួងដ៏ច្រើននោះគេប្រាថ្នាក៏ប៉ុន្តែស្រាប់តែយើងបានយើងអត់ចេះត្រេកអរមែនទេ
ហ្នឹងហើយយើងមានរបស់ល្អណាស់ប៉ុន្តែស្រាប់តែយើងអត់ចេះត្រេកអរជាមួយវាហ្នឹងទៅជាធ្វើឲ្យការកើតទុកផ្លូវចិត្តហ្នឹងកើតឡើងទាំងដែលយើងកំពុងតែមាននៅរបស់ជាទីស្រឡាញ់ឬថាជារបស់ដែលអ្នកផងទាំងពួងប្រាថ្នាចង់បានហ្នឹងហើយហើយអាចិតនេះឆាប់តូចមិនបាច់ចិត្តយើងហ្នឹងដែលលើពាក្យតូចចិត្តឯងតូចចិត្តប្រែរ៉ាម៉ិចចិត្តហ្នឹងវាតូចចិត្តហ្នឹងវាចង្អៀតវាតឹងហ្នឹងហើយយើងមើលឃើញអាឃើញវីដេអូខ្លះខ្លះហ្នឹងកើតមកអត់ដៃអត់ជើងហើយខំប្រឹងអូយប្រឹងគ្នាប្រឹងហ្នឹងរហូតដល់ទៅអាចរស់ដូចគេដូចឯងមានប្រពន្ធមានកូនហើយម្នាក់នោះខ្លាចជាអ្នកនិយាយគេស្ដាប់ពេញពិភពលោកហើយជើងគេវែងនេះដូចទាអញ្ចឹងទៅហែលទឹកក៏បានធ្វើអីក៏បានទៅនិយាយឲ្យគេស្ដាប់ណែអញ្ចឹងបើយើងលើស្មាឧទាហរណ៍លើបើខ្លាយជាមនុស្សអត់ដៃអត់ជើងដោយគាត់អញ្ចឹងណាតែញាតិញោមល្បីគឺស្គាល់ពេញនងប៉ិនបើមានដៃមានជើងអត់ល្បីឯនៅអញ្ចឹងយកមួយណាអត់ល្បីហើយទៅហើយស៊ីតាមពិតយើងកំពុងតែមានរបស់ដែលមានដំឡៃអញ្ចឹងបានបរោះទូរគតម្នាក់ទូលព្រះសម្មាសម្ពុទ្ធថាបើពិតព្រះអង្គដែលចម្រើនឲ្យខ្ញុំព្រះអង្គទៅឲ្យទានមិនអាចបើខ្ញុំព្រះអង្គក្រអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលមាននុកអ្នកមិនក្រទេគ្រាន់តែអ្នកមិនដឹងថាអ្នកមានអីចឹងតែពិតអ្នកអត់ក្រទេគ្រាន់តែអ្នកមិនដឹងថាអ្នកមានអ្វីខ្លះតែប៉ុណ្ណោះអ្នកមានភ្នែកអ្នកមានត្រចៀកអ្នកមានមាត់អ្នកមានដៃមានជើងអ្នកមានបេះដូងដែលរបស់ទាំងនោះសុទ្ធតែជារបស់ដែលអ្នកអាចប្រើជាប្រយោជន៍ដល់អ្នកដទៃមានភ្នែកសម្លឹងមើលអ្នកដទៃដោយមេត្តាចិត្តភ្នែកក៏មានន័យដែរណានៅពេលដែលសម្លឹងមើលដោយចិត្តរាប់អានក៏អាចធ្វើឲ្យមនុស្សមានសេចក្តីសុខដែរតែបើអត់មានចិត្តល្អទេភ្នែកនឹងចេញទៅមិនភ្នែកនឹងចេញទៅមិនឃើញណាអ្នកមានតិចអ្នកអាចស្ដាប់ដើម្បីបកានចំណេះដឹងអ្នកមានកម្លាំងកាយអ្នកអាចជួយគេដោយកម្លាំងកាយក៏បានអ្នកមានមាត់អ្នកគ្រាន់តែប្រាប់ផ្លូវដល់អ្នកវង្វេងក៏ឈ្មោះថាជាការឲ្យអីមែនតែប៉ុណ្្នឹងមានច្រើនណាស់ប៉ុន្តែសំខាន់យើងមិនដឹងថាតើស្អីដែលយើងកំពុងមានដល់បោបាច់បោបាច់ទៅឃើញគេនឹងមានជាងគេល្អជាងស្រាប់តែយើងនឹងអស់តម្លៃលីងក៏អស់សេចក្តីសុខទៅឃើញទេអញ្ចឹងរឿងច្រើនឯមនុស្សយើងរឿងច្រើនឯផ្លូវចិត្តណារឿងច្រើនណារឿងច្រើនណាអញ្ចឹងបានព្រះអង្គប្រើពាក្យមួយថាយោនិ
សោមនសិការៈការគិតដោយទំនងនៃប្រាជ្ញាគឺគិតត្រូវសុខភ្លាមគិតខុសទុកភ្លាមហើយលឿនណាស់ក្នុងចិត្តនឹងមិនដឹងថាមួយថ្ងៃនឹងវាដូរប្រមាណដងឯងហើយអ្នកដែលបង្រៀនអំពីសិល្បៈវិធីក្នុងការគិតដើម្បីឲ្យយើងរស់នៅក្នុងជីវិតដែលមិនជ្រួលច្បល់នោះអត់មានណាជាងព្រះសម្មាសម្ពុទ្ធទេញាតិញោមថ្មអានសភុច្រើនពី psychology ពី counseling ពីស្អីស្អីមើលទៅស្រាលអត់សូវមានថ្នាំព្យាបាលមានតែថ្នាំលោមទៅ counseling ក៏ដោយទៅអីក៏ដោយអត់មានថ្នាំព្យាបាលដូចព្រះពុទ្ធព្រះសម្មាសម្ពុទ្ធថ្នាំលោមស្អំក៏មានថ្នាំព្យាបាលក៏មានបើញាតិញោមទៅរក counselingគេធ្វើការធំតបគេនឹងហួសព្រំដែនគេអត់ធ្វើទេអញ្ចឹងបើអ្នកទៅជួប counseling ចង់បញ្ចប់ចាញ់ទៅជួបអាត្មាផងពួក counseling ខ្លាំងខនឲ្យគេយូរយូរស្គួតខ្លួនឯងក៏មានពីព្រោះអីវិជាខាងក្រៅដល់ច្រើនវាមិនមែនជាវិជាត្រាស់ដឹងណាគឺស្យងគិតទៅពីរឿងអ្នកដតីតែវិជាត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធពិសោធន៍ខ្លួនឯងវាផ្ដើមចេញពីពិសោធន៍ជីវិតខ្លួនឯង experience ខ្លួនឯងទើបយក method ហ្នឹងយកវិធីសាស្ត្រហ្នឹងដើម្បីបង្ហាញឲ្យអ្នកដតីនោះបានគិតបានរៀនបានពិចារណាហើយមិនមែនស្មានទេអត់ស្មានទេគឺជាវិធីសាស្ត្រដែលលោកពលត្រូវដោយខ្លួនដោយខ្លួនឯងដូចយើងលេបថ្នាំជាឲ្យយកថ្នាំហ្នឹងឲ្យគេលេបដែរអញ្ចឹងណាតែអត់មានសង្ស័យអីហ្នឹងហើយអញ្ចឹងស្មាសម្លឹងមើលមនុស្សយើងរាល់ថ្ងៃនេះស្មាជួបដុកទ័រច្រើនគាត់ខ្វល់ចិត្តខ្លាំងដែររាល់ថ្ងៃគាត់ថាអ្នកជំងឺដែលពិបាកព្យាបាលបំផុតគឺ depression មិនជំងឺផ្លូវកាយទេជំងឺផ្លូវកាយមើលជាឬមិនជាដឹងភ្លាមណាមហារីកកម្រិតទីម៉ានទីម៉ាន់យកសាច់ទៅពិនិត្យមើលដឹងភ្លាមហើយអាចព្យាករបានភ្លាមថានេះនៅអត់នេះទៅអត់តែដល់អា depression anxiety អាតបប្រមល់ទល់ពធណាអាផ្លូវចិត្តហ្នឹងពេទ្យមើលយូរយូរចង់លប់ទាំងពេទ្យដែរហើយភាពតបប្រមល់ stress របស់មនុស្សវាមានខុសៗគ្នាទៀតខ្លះមានសម្ពាធផ្លូវចិត្តទល់តែជួបភ្យសនៈណាមួយភ្យសនៈមានន័យថាសេចក្តីវិនាសណាមួយវិនាសកូនវិនាសប្តីវិនាសទ្រព្យវិនាសសុខភាពស្អីក៏ដោយឲ្យចាត់ទុកថាជាការវិនាសការបាត់បង់នឹងបានគាត់វានៅក្នុងសម្ពាធនឹងអ្នកខ្លះទៀតអត់ទេគឺវាកើតអាចជំងឺធុញនឹងចេញពីក្នុងមកមកអីក៏មានដែរទ្រព្យសម្បត្តិមានការងារមានអីមានប៉ុន្តែវាកាត់អារោគអត់សប្បាយចិត្តនឹងចេញពីក្នុងអានឹងពេទ្យថាពិបាកមែនទេបើវាជួបរឿងអីអានឹងវាមានមូលហេតុច្បាស់ហ្នឹងហើយប៉ុន្តែជួបអាចជំងឺអត់ចេះសុកដាក់អីក៏មិនត្រូវដាក់អីក៏មិនត្រូវអានឹងពិបាកញាតិញោមមានញាតិញោមណាពិបាកចិត្តទេមានទេអង្គុយហ្នឹងសើអត់មានពិបាកចិត្តទេ
សមានហ្នឹងហើយពិបាកចិត្តបាក់ចិត្តមកពីចិត្តហ្នឹងវាពិបាកបើចិត្តអត់ពិបាកណាអត់បាក់ចិត្តទេប៉ុនសួរថាតទេតទេវាពិបាកដែរចិត្តហ្នឹងឧទាហរណ៍យើងដេកលក់បាក់ចិត្តដែរចឹងបាក់ចិត្តហ្នឹងមកពីណាហើយជានិច្ចកាលយើងច្រើនឃើញកំហុសនៃការគិតខុសរបស់យើងឬក៏យើងច្រើនតែបន្ទោសរឿងខាងក្រៅញាតិញោមយល់លើពាក្យ gossip ហ៎ស្អីគេអា gossip ហ្នឹងនិយាយដើមអេចអូចបើយើងស្ដាប់មនុស្សហ៎ភាកច្រើននិយាយដើមខ្លួនឯងឬនិយាយដើមគេមានអតិគុណនិយាយដើមខ្លួនឯងមិញហ៎ហើយបើនិយាយពីគេមានច្រើនឯគេគេមានច្រើនឯគេយើងនិយាយ10ជីវិតទៀតអត់អស់ផងកុំថាឡើយញាតិញោមអាយុ100ឆ្នាំមកចង់ថែមឲ្យ1000ទៀតអស់រឿងគេដែលត្រូវនិយាយឯងអស់ហើយហើយចំណេញអីហេសនិយាយពីផលចំណេញមិនមានទេអត់ទេតែជារឿងដែលយើងចូលចិត្តមែនអត់និយាយហើយទីមួយខាតពេលនិយាយមិនស្រួលខាតមិត្តនិយាយមិនស្រួលបែកបាក់មែនអត់មែនអត់ហ្នឹងហើយមនុស្សមកពិភពលោកយ៉ាងច្រើនយើងនិយាយបាន100អ្នកចុះយ៉ាងនៅមនុស្សដែលច្រើនដែលយើងអត់បាននិយាយព្រោះយើងអត់ស្គាល់នៅពេលដែលព្រះសម្មាសម្ពុទ្ធបង្រៀនពីការនិយាយជាដើមបើយើងសង្កេតទៅលើពាក្យហ្នឹងជួនកាលយើងគិតថាដូចតឹងគ្រាន់តែនិយាយមិនបានមែនទេកលែងខ្លះអប់រំឲ្យឃើញថាកំផឹងនឹងវាជាតោសវាជាអកុសលបៀតបៀនចិត្តអញ្ចឹងនៅពេលដែលយើងមិនតន់ពិសោធន៍យើងគិតថាអូយញាតិញោមម្នាក់គាត់រៀនធម៌មួយអាត្មាដល់ពេលរៀនយូរយូរគាត់នៅតកាចុះប្តីគាត់ថាឲ្យប្តីគាត់ផ្ទន់យ៉ាទៅរៀនយូរទៅកាចទៅកាចទៅតែអញ្ចឹងដើម្បីសងសឹកប្តីគាត់ថាអញឈប់រៀនអញទុកដាក់តានឹងម្ដងវាហាក់ដូចជាការសិក្សាធម៌ពុទ្ធនឹងទៅជាសម្ពាធទៅវិញយើងរកខឹងកើតខឹងទៅមានអ្នកចន់កាយយើងរៀនធម៌យូរហើយនៅតែខឹងមែនទេខឹងតិចគេថាខន្តីញោមតែអញ្ចឹងទៅដូចញោមហាក់ដូចជានៅក្នុងសម្ពាធដែរជួនកាលកាន់សិលយូរហើយធ្វើអីបន្តិចមិនបាននោះមកពីអីព្រោះការរៀនរបស់យើងឬក៏ការកាន់សិលរបស់យើងវាមិនតាន់ផុសចេញពីការយល់ដឹងពីខាងក្នុងរបស់យើងថាវាពិតជាល្អមែនជួនកាលយើងគ្រាន់តែតាមគ្នាឬក៏យើង still being told គ
គឺនៅតែជាមនុស្សដែលគេត្រូវប្រាប់ថាធ្វើអញ្ចេះខុសធ្វើអញ្ចេះត្រូវហើយក៏យើងធ្វើត្រូវទៅព្រោះគេប្រាប់ថាអាហ្នឹងត្រូវហើយកុំធ្វើអានេះព្រោះអាហ្នឹងវាអត់ត្រូវអញ្ចឹងការដែលយើងមិនធ្វើខុសនោះវាមិនទាន់ជាសេចក្តីស្រឡាញ់អំពើល្អរបស់យើងដោយខ្លួនយើងផ្ទាល់វានៅជាសេចក្តីល្អដែលយើងធ្វើព្រោះអ្នកដតីណែនាំឲ្យធ្វើចឹងហើយបានជាសេចក្តីល្អដែលយើងធ្វើនោះវាហាក់ដូចជាសម្ពាធមួយធ្វើឲ្យយើងតឹងណាពេលយើងធ្វើល្អរហូតដល់ញាតិញោមបង្កើតសំណួរថាម៉េចក៏ធ្វើល្អមិនបានល្អឃើញទេចេញជាសំណួរហ្នឹងមកអញ្ចឹងគ្រាន់តែចេញសំណួរហ្នឹងមកសួរថាស្គាល់សេចក្តីល្អជាអ្វីពិតទេអត់ទេសេចក្តីល្អហ្នឹងនៅលើលោកទេសេចក្តីល្អហ្នឹងនៅលើគេប្រាប់ធ្វើល្អបានល្អធ្វើល្អបានល្អខំធ្វើល្អដែរវាអត់បានល្អហ្នឹងហើយមានអ្នកខ្លះមកខូចចិត្តយំដាក់ថ្មក៏មានដែរគាត់ថាខំធ្វើល្អខំទៅវត្តរាល់ថ្ងៃខំទៅប្រគេនចង្ហាន់លោកឧទ្ទិសបុណ្យឲ្យខ្មោចរាល់ដងចង់បញ្ចប់មកនៅតែគេក្បត់គាត់អញ្ចឹងគាត់សរុបមកវិញថាសេចក្តីល្អនឹងអត់ផលឥឡូវញាតិញោមមិនដែរឥឡូវសួរផ្ទាល់មួយកំភៃកំភៃឲ្យឆ្លើយត្រង់អូខេឥឡូវថាមកបន់ចម្រើនបុជនដឹកគុណអញ្ចឹងឯស្រាប់ទៅវិញទៅក៏កុំថាធ្ងន់ពេកល្មមចុះឡានបាយកង់ចុះវារេអត់បុកអីទេវាកណ្ដាលរេកណ្ដាលថ្នល់ហ្នឹងម៉េចកង់កណ្ដាលបាយជន់ដៃគូណាហើយម៉េចក៏ប៉ុននឹងអត់ជួយឲ្យកង់ឡានកុំបែកចឹងហ៎ថាតាមលោកហ៎អូវាច្បាស់ច្បាស់ពីក្នុងមែនតើ